នេះជាតកែស្រូវគេចាំលក់ស្រូវតាមមកក្រោមបាន34គីឡូតើទៅប៉ុណ្ណេះលក់ពូជអើយ៉ាថោណាបងប្អូនអើយបានបាន620ឡើងអស់ហ្នឹងឡើងអស់ខ្លះហ្នឹងលក់ពូជម៉ានក្រុង10ក្រុងជាងហើយប៉ុណ្ណឹងដែរហើយប៉ុណ្ណឹងដែរប៉ុណ្ណឹងដែរចប់ចឹងបានលបងរត់ចោលបាត់ហ្នឹងណានេះបងប្អូនកូនសតតែគេឡើងគេមកមកណាគេឡើងស្មានណាដឹងតើដឹងស្មានណាប៉ដល់យប់ដឹងខែទៅមកមែនពីហាត់តែសេបានស្រូវ30ក្រុមថាស្អើយអូយតើអ្នកធ្វើស្រែអត់រួចខ្លួនមែនបានមកក្រុងរួចមែនបានមកក្រុងបាន36ក្រុងហ្នឹងមានទៀត1គីឡូ620នេះ120ហើយសិនតែហាត់36ហាត់36បានហាត់នេះហ៎7អា738 39តាមត្រូវអត់មួយអានេះឈោផងនេះតាមឈោហើយដឹកទៀបផងមកទុំអត់មកទៅឈប់ធ្វើស្រែទៅមិនបាច់ធ្វើស្រែទីល្អជាងចឹងមកគេរត់ទៅធ្វើការអស់ហ្នឹងថ្ងៃចឹងមកគេរត់ទៅធ្វើការពូថាបាក់ក្រោយធ្វើហើយទៅណានេះហ៎អូនោះឃើញមានឡើងផងទៅឲ្យជប់លោហើយចាទៅលេងប្រងអញច្រើននឹងហើយបាន30ជាងអូយជាលេងគូចំម៉ែណោះចុះបោះអ៊ំចុះអ៊ំជ្រូកថ្ងៃណាម៉ែបែបស្អែកនឹងដឹងដែរវាអត់មានម៉ាស៊ីនជ្រូកចឹងនេះម៉ាស៊ីនណាគេនេះម៉ាស៊ីនតានេះយ៉ាងទៀតអូនណាចុះតានេះតាណាតានេះគឺទៅជួបនៅវិញហើយម៉ែជួបបានតែ2ណ៎អូរមម៉ាស៊ីនមិនតាន់ទេបើអ្នកខ្លះនេះអស់ទេចាប់រមម៉ាស៊ីនណាបើណារាំងមកផ្លែតចឹងគេនាំធ្វើបុកជ្រុកគ្រប់តែគ្នាណាអត់ទេវាឡើងទៅនោះជាងហ្នឹងហើយអាយើងនឹងអាចស្ពឹមនោះហ្នឹងនេះបងប្អូនអើយនេះបងកូនអើយមកជ្រូកស្រោ1គីឡូ600ដីអើយប្តីអេកំទៅការទៅយកលុយសងថ្លៃជីអូកុំស្ដាប់ថ្លៃម៉ាស៊ីននេះយកលុយថ្លៃជីថ្លៃម៉ាស៊ីនគ្រប់អត់គ្រប់ថ្លៃម៉ាស៊ីនថ្លៃជីអត់នេះអត់គ្រប់ហ្នឹងតូនសាប់ទេ60,000ទៅរយណាគ្រប់អូហើយគេឡើងស្មានណានេះឡើងមកណាទៅដឹកយប់អូទៅដឹកគោនោះលេងគូដេញទៅ